បងប្អូនឈឺខ្នងឈឺចង្កេះហើយនឹងលើសឈាមមែនទេកុំបារម្ភរូបមន្តទាំងអស់នេះអាចជួយបាន ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាខ្ញុំបាទគ្រូថ្នាំឱសថបុរាណប៉ុលសេរីសញ្ញាត្បាល់បុកថ្ងៃនេះសូមចែករំលែករូបមន្តព្យាបាលឈឺខ្នងចង្កេះហើយនឹងលើសឈាមជាដើមចំពោះពុកម៉ែបងប្អូនដែលឧស្សាហ៍ឈឺខ្នងឈឺចង្កេះចុករយតាមសន្លាក់ដៃជើងឈឺក្បាលជង្គង់ហើយនឹងបញ្ហាលើសឈាមឧស្សាហ៍ចុកស្មាចុករយកញ្ចឹងកសូមពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើតាមរូបមន្តរបស់ខ្ញុំចោះមិនខុសបំណងទេបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរសូមពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ជើញទៅទស្សនាវីដេអូហើយនឹងវិធីប្រើជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយករូបមន្តព្យាបាលអាការៈចុករយខ្នងចង្កេះឈឺក្បាលជង្គង់ឈឺសន្លាក់ជាដើមហើយនឹងជំងឺលើសឈាមរូបមន្តមានពីរមុខទី1ស្លឹកក្រូចសើចទី2មើមខ្ជាយវិធីធ្វើយកស្លឹកក្រូចសើចចំនួន10សន្លឹកឬក៏15សន្លឹកមើមខ្ជាយចំនួន1ក្តាប់ដៃប្រហែល10មើមទៅ15មើមដូចគ្នាបន្ទាប់មកបងប្អូនលាងទឹកសម្អាតឲ្យស្អាតជាមុនសិនហើយចាំយកទៅដាំទឹកចំនួន3លីត្រដាំឲ្យពុះរយៈពេល30នាទីចាំយកមកទទួលទានការទទួលទានមិនកំណត់ពេលនោះទេបងប្អូនចង់ហូបពេលណាក៏បានដែរត្រឹមតែរយៈពេល3ថ្ងៃឡើងទៅអាការៈចុករយខ្នងចង្កេះឈឺសន្លាក់ដៃជើងឈឺក្បាលជង្គង់ខ្ញុំចុករយខ្នងចង្កេះខ្លាំងណាស់ខ្ញុំមានជំងឺលើសឈាមពិបាកក្នុងខ្លួនណាហើយនឹងបញ្ហាលើសឈាមឧស្សាហ៍វិលមុខស្រវាំងភ្នែកហើយនឹងឧស្សាហ៍កុសខ្យល់ជាដើមត្រឹមតែ2-3ថ្ងៃតែប៉ុណ្ណោះអាការៈទាំងអស់នេះនឹងបានធូរស្បើយហើយសូមព្យាយាមទទួលទានឲ្យបាន3សប្តាហ៍ទៅ4សប្តាហ៍អាការៈទាំងអស់នេះនឹងបានជាសះស្បើយជាពុំខានសូមធ្វើតាមចុះមិនខុសបំណងទេហើយជួយចែករំលែកឲ្យបងប្អូនដទៃទៀតគាត់បានឃើញផងដើម្បីយកទៅធ្វើតាមឲ្យបានជាទាំងអស់គ្នាបានបុណ្យទាំងអស់គ្នាបាទចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេតាក់ទងនឹងថ្នាំឈឺសន្លាក់ដៃជើងហើយនឹងលើសឈាមជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទចឹងមុននឹងដល់ទីបញ្ចប់ខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះហើយសូមកុំភ្លេចជួយ like ជួយ share ជួយ Subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីៗចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា។